មនុស្សស្រឡាញ់កញ្ចក់ដូចខ្ញុំបានយកអារម្មណ៍មួយនឹងនិយាយវិថាខំថែសាកញ្ចក់យ៉ាងមែនតើណាប់ចិត្តអស់គ្នាតែពេលនេះគឺថាការធ្វើកាត់ហើយម៉ោង4កន្លះហើយមានម៉ោង4កន្លះនេះលោកអើយដល់នេះអន2តិចទៀតបាត់ទៅយើងជាប់រាកត្រូវថតរឿងចឹងដល់ចិត្តទាំងអស់គ្នាយីវិថាលឺងើបតាំងពីម៉ោង4កន្លះចិត្តភ្លឺដល់ចិត្តទាំងអស់គ្នាយីវិថាអូយចូលដល់ក្នុងឡានភ្លាមយីវិថាបានមកផ្លេតដេកចុះដេកឡើងយីវិថាដល់កំពង់ឆ្នាំងហើយដល់ចិត្តទាំងអស់គ្នាចិត្តកំពង់ឆ្នាំងមែនទេណា នេះសិតតួម៉ែម៉ែដោយសារថ្ងៃនេះគឺថាយើងត្រូវថតរឿងអ្នកភូមិអញ្ចឹងដល់ចិត្តធ្វើអ្នកភូមិអញ្ចឹងដល់ចិត្តនិយាយវិថាចូលជឿនំហើយនិយាយវិថាមើលកលេចឆ្វេងស្ដាំស្ដាំគេដេកអស់ហើយយ៉ាំកាលជាងដេកដែរទៅ និយាយវិថាតទៅไปចូលទប់ទឹកហើយនិយាយវិថាដេកទៅពេលបើកភ្នែកឡើងម៉ណាយនិយាយវិថាចិត្តដល់កំពង់ឆ្នាំងដល់ចិត្តអស់នេះនិយាយវិថាអូយលឿនលឿនយ៉ាងមែនតើដល់ចិត្តអស់នេះម៉ណាយអូយដល់ទឹកដីកំពង់ឆ្នាំងអូយនិយាយវិថាស្រស់ស្អាតខ្លាំងមែនតើដល់ចិត្តអស់នេះបងប្អូនកំពង់ឆ្នាំងឃើញវីដេអូនេះហើយជួយ share មួយផងដល់ចិត្តអស់នេះនិយាយវិថាស្មានតែមានតែខេត្តខ្ញុំដល់ចិត្តអស់នេះតាមពិតទៅគឺមានដល់ខេត្តកំពង់ឆ្នាំងទៀតដែរនេះ នេះវិថាមានឯករាជ្យនៅកំពង់ឆ្នាំងនិយាយវិថាស្អាតដែរហ្នឹងណាចិត្តទាំងអស់នេះដូចខែខ្ញុំដែរចឹងណាចិត្តទាំងអស់នេះជីកលឹងវងមូលបន្តិចទៅគឺថាបត់ឆ្វេងបត់ស្ដាំអីខ្ញុំអត់ស្គាល់ទេណាចិត្តទាំងអស់នេះអើយនិយាយវិថាជីទៅទៀតហើយ មើលតែមកណាចិត្តទាំងអស់នេះនិយាយវិថាដេកដេកលង្ហើមភ្នែកណាចិត្តទាំងអស់នេះអូយនិយាយវិថាមិនដឹងមិនអោយចូលឡាចូលមិនសិនជានិយាយវិថាងុយដេកតែម្ដងណាចិត្តទាំងអស់នេះនិយាយវិថាដល់ថ្ងៃថតរឿងកើតមុនឯណាអូយសែនមែនតែណាកលឹងចុះកលឹងឡើងនិយាយវិថាដល់ផ្ទះបុរាណណាចិត្តទាំងអស់នេះនៅខេត្តកំពង់ឆ្នាំងចឹងណាចិត្តទាំងអស់នេះនិយាយវិថាដល់ទីតាំងត្រូវថតហើយនិយាយវិថាអូយបើឡានហួចចឹងទៅថតចូលវិញចឹងណាចិត្តទាំងអស់នេះនិយាយវិថាអូយផ្ទះនេះគឺថាស្អាតស្អាតទៀតទៅមែនទេ អូយផ្ទះនេះគេមិនដឹងថាសាងសង់តាំងពីកាលណាប់ចង់អស់នេះវាថាស្អាតស្អាតយកមែនតើណាប់ចង់អស់នេះអូយវាថាចាស់ទៅយថាទីទៀតអីចង់ណាអឺយកមានលុយយើងធ្វើផ្ទះចាស់យថាល្អល្អខ្លាំងយកមែនតើណាយវាថាផ្ទះនេះស្អាតហើយដូចធំទៀតណាប់ចង់អស់នេះអូយវាថាអូយចាក់ស្រួលខ្លាំងមែនតើដល់កន្លែងថតយវាថារេររេរអីចឹងដេកចុះដេកឡើងឃើញមុខនេះអឺវាកើតមុនមួយយវាថាដល់ថ្ងៃថតកើតមុននេះមិនសុខចិត្តទេយើងត្រូវតែញិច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 សេតែម្ដងណាប់ចិត្តអស់នេះយោយវាថាអូយដល់វគ្គទូតួម៉ែម៉ែគឺគាត់ទៅការប្រជុំគ្នាដើម្បីគេដើម្បីផ្ដោះផ្ដងតួទៅផ្ដោះផ្ដងអីចឹងណាប់ចិត្តអស់នេះអឺនិយាយពីថាសบายក្បែរខ្លាំងមែនតើណានិយាយពីថាមកថតរឿងមែនមែននេះតាមពិតមកដើរលេងចឹងណាប់ចិត្តអស់នេះនិយាយថាសบายសบายយមែនតើណាប់ចិត្តអស់នេះចុះពីឡានមិញបាយម្ដងណាប់ចិត្តអស់នេះដើរលេររេរនិយាយពីថាឥឡូវនេះគឺថាដល់ម៉ោងបាយទៀតណាប់ចិត្តអស់នេះដល់បាយញ៉ាំថងទៀតអូនិយាយពីថាអូជាតិក្តីសុខខ្លាំងមែនតើមកថតរឿងភាគក៏ប៉ុន្តែដូចជាមានអារម្មណ៍ថាដូចជាដើមមកដើរលេងចឹងណាប់ចិត្តអស់នេះបាយហើយនិយាយពីថាដាក់កាហ្វេមួយកែវសិនងុយដេកងុយខ្លាំងយកមែនតើណាប់ចិត្តអស់នេះនិយាយពីថាហេងដែរមកថតរឿងនិយាយពីថាមានកន្លែងលក់កាហ្វេនៅក្បែរហ្នឹងនិយាយពីថាអូជាក្តីសុខខ្លាំងមែនតើណាប់ចិត្តអស់នេះនេះញ៉ាំបាយញ៉ាំកាហ្វេញ៉ាំអីហើយដល់វគ្គគឺថាដូរកៅអៅចឹងណាប់ចិត្តទាំងអស់គ្នាតួធានណាមិនដឹងតែតួខ្ញុំគឺថាសង្ហាខ្លាំងមែនតើណាប់ចិត្តនេះនិយាយថាមើលរៀងគេអូគេថាគេជឿជាក់ណា គេបានយកឲ្យសិតទប់អាវឯណាធ្វើមើលខ្លួនឯងមានដោះជានារីភេទអញ្ចឹងដល់ចិត្តថាពេលប្រុសសោះហ្នឹងដល់ចិត្តអស់គ្នាអូយបើរៀគេផងចង់យ៉ាងចឹងកលេទាហានខ្ញុំគេទាហានដែរតែទាហានស្មោះស្នេហ៍អញ្ចឹងដល់ចិត្តអស់គ្នានិយាយពីថាបានម៉ាស៊ីនហើយគឺថាអ្នកម្ដាយនិងលោកឪពុកណែទូតួហ្នឹងនិយាយពីថាដល់វគ្គផ្ដោះផ្ដងពីសម្ដីផ្លែផ្កាគ្នាទៀតហើយដោយសារអីដោយសារយើងមានប្រូនិយាយអញ្ចឹងដល់ចិត្តអស់គ្នាហាត់សមចុះហាត់សមឡើងនិយាយពីថាមានកន្លែងកំ pl ែងនិយាយពីថាអូយសាយផ្អើលពេញដល់ដល់ចិត្តអស់គ្នាឃើញពាក់ខ្សែលើក្បាលហើយឃើញពាក់វាជើងកុំមកសួរដល់ចិត្តអស់គ្នានិយាយពីថាខ្ញុំជើងទូចទៅពេលចឹងទៅខ្ញុំត្រូវតែចង់ឲ្យហឹបហឹបដើម្បីអីដើម្បីខ្លាចយើងរបូតអញ្ចឹងដល់ចិត្តអស់គ្នាដល់ពេលចឹងទៅវាត្រុតតែម្ដងដល់ចិត្តអស់គ្នានេះខ្សែនេះក៏ចឹងដែរដល់ចិត្តអស់គ្នានិយាយពីថាអូយត្រុតក្បាលតែម្ដងតែធ្វើម៉េចយើងត្រូវតែទ្រាំដោយសារយើងស្រឡាញ់វិស័យសិល្បៈអញ្ចឹងដល់ចិត្តអស់គ្នា មានគេសួរថាឲ្យថតរឿងម្លឹងម្លឹងដែរមកកំព្រមចូលទូឯងមកដល់ចិត្តអស់គ្នាវាមិនដែរណាចូលភ្លាមចូលទូឯងទេដល់ចិត្តអស់គ្នា តាមតម្រួលអីចឹងណាយើងចូលដវងដវងគេឲ្យធ្វើតួអីតួហ្នឹងចឹងដល់ចិត្តអស់គ្នាយីវិថាអូយថតចុះថតឡើងមានងឹតទៀតហើយដល់ចិត្តអស់មានរោភ្លៀងអីចឹងណាតតហ្នឹងអីណាហងតតបានថតបានពីប៊ីស៊ីនយីវិថាដល់ម៉ោងបាយងាយទៀតហើយដល់ចិត្តអស់គ្នាក្តីសុកអីជាក្តីសុកយ៉ាងនេះនេះដល់ស៊ីនទៅជាបន្តទៀតដល់ចិត្តអស់គ្នាឲ្យតែបាយហើយគឺថាដល់ស៊ីនតែម្ដងដល់ចិត្តអស់គ្នាអូនេះអ្នកម្ដាយកូនហើយណែស្គាល់អត់បងប្អូនអរគ្នាស្គាល់អ្នកម្ដាយនឹងអត់យីវិថានៅក្រៅវិញគួរស្រឡាញ់ខ្លាំងមែនតើគាត់ហ្នឹងក៏កំ pl ាញ់កាចណាស់ដល់ចិត្តអស់គ្នាយីវិថាពីសម្ដីវិញគឺថាចាក់មុតដូចឆេះតែម្ដង នេះគឺដល់ដល់វគ្គថតទៀតហើយដល់ចិត្តអស់គ្នាអូយថតនេះជាក់ស្ដែងស៊ីនចុងក្រោយដល់ចិត្តអស់គ្នាយីវិថាមក12ជាងដល់ចិត្តអស់គ្នាទម្រាំតែថតចប់ដល់ចិត្តអស់គ្នានៅម៉ោង12:23នាទីអញ្ចឹងនេះថាអស់ខ្យល់លីងតែម្ដងដល់ចិត្តអស់គ្នាតែសួរថាសប្បាយអត់គឺថាសប្បាយខ្លាំងយល់តែមែនទេណា នឹងឯងបន្ទាប់ពីថតចប់គឺថាយើងរៀបចំកៅអៅមករាជធានីភ្នំពេញវិញអញ្ចឹងណាចិត្តអស់គ្នាយីវិថាវីដេអូ vlog របស់ខ្ញុំមានតែប៉ុណ្ណឹងទេចាំទស្សនាវីដេអូក្រោយទៀត Love you.